ទស្សនកិច្ចជនជាទីគោរពយោងទៅតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបានបញ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ឯងដឹងថាការចាក់វ៉ាក់សាំងកាពី COVID-19 ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់ក្រសួងសុខាភិបាលនិងក្រសួងការពិជាតិនៅពេលនេះគឺសម្រាប់បានចំនួន15លាន201,1775នាក់សូមបញ្ជាក់ថាតួលេខនេះគឺគិតត្រឹមថ្ងៃសុក្រទី21ខែតុលាឆ្នាំ2022 កិត្រឹមថ្ងៃទី21ខែតុលាឆ្នាំ2022ក្រសួងសាខាភិបាលនិងក្រសួងការពិជាតិបានចាប់វត្តសង្ការពីកូវីដ -19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15លាន241,257នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើងទៅបានចំនួន10លាន371,932នាក់ 2ចាប់ពីអាយុ12ដល់18ឆ្នាំមានចំនួន1លាន847,582នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំមានចំនួន2លាន9986នាក់4អាយុ5ឆ្នាំមានចំនួន425,360នាក់5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន475,914នាក់ ដោយឡែកសម្រាប់លេខដែលបានចាក់ដោសទី3គឺមានចំនួន10លៀន272,280នាក់ដោសទី4បានចំនួន4លៀន48,6243នាក់និងដោសទី5បានចំនួន1លៀន12,147នាក់នេះបើយោងតាមប្របេកាផ្លើការពីกระทรวงសុខាភិបាលដែលបានដាក់បណ្ណាម Fresh News ទទួលបាននៅថ្ងៃនេះ ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບ2400ဒေါ်လာລົງເຖິງບໍລິສັດ Mekongland ផ្ດຳຊີວິດລີກລີຍນឹងຈົກໃຈនៅទីນີ້